នៅតាមដងព្រៃមួយនោះមានភិក្ខុមកក្រុមលោកគង់នៅរួមគ្នាប៉ុន្តែលោកមិនបានអប់រំចិត្តអីត្រឹមត្រូវគិតទៅពីរឿងនិយាយចែប្រែចិត្តរវើរវាយភ្លេចភ្លាំងលែងគិតប្រតិបត្តិធម៌អីអស់ហើយហើយចឹងទេវតាដែលថែរក្សានៅនឹងដងព្រៃនឹងនឹកឃើញតែទេអញត្រូវជួយភិក្ខុទាំងអស់នេះដើម្បីឲ្យលោកមានស្មារតីប្រតិបត្តិធម៌ឡើងវិញទេវតាក៏គេមានសមានចិត្តជួយប្រសងយ៉ាងណេះណាញោមទេវតាគេដែលជាសមាទិដ្ឋិបានបង្ហាញខ្លួនហើយក៏និយាយថាភិក្ខុសម័យមុនណាលោកមិនប្រាថ្នាអីច្រើនទេចង្ហាន់អីគួរមកលមុំកន្លែងសឹងអីគួរមកលមុំហើយលោកបានពិចារណានៅអនិច្ចតាធម៌ហើយលោកបានធ្វើនៅទីបំផុតនៃទុក្ខបានចំណែកភិក្ខុឥឡូវនេះពិបាកចិញ្ចឹមដើរជ្រុលជ្រុបផ្ទះគេឆាន់សឹងឆាន់សឹងដូចមេស្រុកអញ្ចឹងណាហើយខ្ញុំកណាសូមនិយាយទៅចំពោះអង្គណាដែលអញ្ចឹងទេហើយចំពោះអង្គណាដែលលោកមានការប្រតិបត្តិល្អជាអ្នកមិនប្រមាថខ្ញុំកណាសូមថ្វាយបង្គំចំពោះលោកម្ចាស់អង្គនោះនឹងទេវតានឹងមកដាស់តឿនលោកថានេះពីដើមគេមិនប្រាថ្នាច្រើនហើយគឺឃើញអនិច្ចតាធម៌អប់រំចិត្តបានរួចផុតចាក់ទុកហើយលោកម្ចាស់ឥឡូវនេះដូចជំពីងសំពងណាដូចថាពិបាកគេចិញ្ចឹមគិតទៅពីដើរជាជីវជាជ្រប់ផ្ទះគេឆានសឹងឆាំងសឹងអត់បានគិតអប់រំចិត្តអីហើយអត់មានទីពឹងទេដាស់តឿននៅវិខទាំងអស់ហ្នឹងក៏ដល់នៅសេចក្តីសង្វេគហើយក៏ខិតខំប្រឹងប្រែងប្រតិបត្តិធម៌ឡើងវិញនឹងទេវតានឹងគេអាចដឹងចិត្តវិខហើយក៏អាចជួយដាស់តឿនដែរនឹងនៅក្នុងព្រះត្រៃបិដកលេខ30ប្រសូតមួយឈ្មោះបាកតិនត្រិយសូតបាកតិនរិយសូតអនុមោទនាភិក្ខុម្អងនោះលោកគង់នៅនឹងក្នុងព្រៃនឹងឲ្យលោកជួយចិត្តសូតធរធរបត់នឹងយូហើយប៉ុណ្ណឹងពីក្រោយមកលោកដូចថាលះបងការស្វាត់ឈីនឹងលោកនៅស្ងៀមស្ងាត់សមាធិលោកបានត្រាស់ដឹងធរឲ្យដល់អញ្ចឹងលោកលែងសូវខ្វល់ខ្វាយក្នុងការសូតនឹងទៅទៀតទេវតាឯអ្នកគឺថាធ្លាប់តែបានស្ដាប់ធរលោកឲ្យដល់ពេលលោកលែងសូតអញ្ចឹងឆ្ងល់ហើយក៏ទៅសួរលោកម្ចាស់មិនបានជាលោកម្ចាស់នៅច្បូកច្បល់ជាមួយនឹងភិក្ខុអីផ្សេងឲ្យលែងស្វាតជាធរអញ្ចឹងលោកម្ចាស់ស្វាតជាទៅគេស្ដាប់ទៅគេកើតសេចក្តីជាថ្លាហើយដូចថារមែងបាននៅសេចក្តីសរសើរពីអ្នកស្ដាប់អញ្ចឹងណាអឺទេវតានឹងចង់ស្ដាប់ធម៌ដែរណាញាតិញោមដូចថាប្រសងស្វាតជាអីចឹងទៅស្ដាប់ពុទ្ធអាវាទក្នុងធម៌ហ្នឹងក៏ធ្វើឲ្យចិត្តស្ងប់ចិត្តជ្រះថ្លាចឹងតែហើយទេវតានឹងថាលោកម្ចាស់ស្វាតជាទៅគេស្ដាប់ទៅគេជ្រះថ្លាហើយគេលោកម្ចាស់បានគេ
គេសរសើរអីចឹងណាអានពិខុហ្នឹងតបថាវិមុនអាត្មាហ្នឹងចូលចិត្តសូត្រធម៌អញ្ចឹងមែនតែឥឡូវនេះអាត្មាបានដល់នៅវិរិយកធម៌បានន័យថាលែងមានចិត្តជាប់ជំពាក់អស់លោភៈទោសៈមោហៈកាលណាបើយើងបានដល់វិរិយកធម៌ហើយសប្បុរសទាំងឡាយបានដឹងរមែងសរសើរនឹងការលះបង់អារម្មណ៍រូបសម្លេងខ្លួនរូបហត្ថពៈអីយ៉ាងតែនឹងទេវតានឹងក៏ណាស់ថាលោកម្ចាស់សូទៅគេជ្រះថ្លាគេសរសើរបន្តដល់ភិក្ខុនឹងថាប៉ុណ្ណឹងមិនជារឿងសំខាន់ទេសំខាន់ការដល់នៅវិរិយកធម៌នោះទើបអ្នកប្រាជ្ញនឹងសរសើរវាមិនសំខាន់រឿងសរសើរមិនសរសើរទេប៉ុន្តែថាទិសដៅគឺការរួចផុតចាកទុក្ខហ្នឹងអាហ្នឹងទើបជាទិសដៅទីបំផុតនៃការរៀនធម៌ហ្នឹងមិនមែនគាត់ដើម្បីសូត្រប៉ុណ្ណឹងឯងទេវតានឹងក៏បាននៅសេចក្តីជ្រះថ្លាជាមួយភិក្ខុហ្នឹងបាទអមោទនីនៅក្នុងវិរៈលេខ30បាទនៅពេលមួយនោះសកទេវរាជស្ដេចទេវតានិងសហមតីព្រំមេរបស់ព្រំចង់ចូលទៅគាល់ព្រះអង្គប៉ិនព្រះអង្គកំពុងសមាធិឯក៏ទៅឈរនៅក្បែរទ្វារម្ខាងម្នាក់ប៉ិនក៏ពូលដូចថាដាស់ព្រះអង្គអាបើពិតព្រះអង្គជាវីរៈបរោះវីរៈបរោះហ្នឹងបញ្ជាក់ថាជាអ្នកឈ្នះសង្គ្រាមគឺកិលេសណាសូមព្រះអង្គក្រោកឡើងដាស់មែនណាបើពុតព្រះអង្គជាអ្នកដាក់ភិរៈចុះហើយដាក់ភិរៈចុះគឺដាក់ភិរៈគឺកិលេសគឺខណ្ឌ5ហ្នឹងគឺថាលែងមានការជាប់ជំពាក់ក្នុងខណ្ឌហ្នឹង5ទៀតមិនជំពាក់បំណុលគឺកិលេសណាបើកិលេសហ្នឹងមកបញ្ជាព្រះអង្គលែងបានហើយសូមព្រះអង្គស្ដេចទៅក្នុងលោកយាងមកព្រោះប្រតិយរបស់ព្រះអង្គរួចស្លាប់ហើយដោយប្រច័នក្នុងរាត្រី15កើតព្រះអង្គមានប្រតិយភ្លឺដោយប្រច័នអញ្ចឹងបានព្រះអង្គត្រាស់ជាមួយនឹងព្រះអិនវិញថាណែទីទេវានិមន្តៈបានព្រះអិនហ្នឹងថាបុគ្គលមិនគួរថ្វាយអង្គមព្រះសថាគតរបៀបអញ្ចឹងទេថាថ្វាយអង្គមអញ្ចឹងខុសហើយព្រះអង្គព្រះអង្គកែតម្រូវព្រះអិនណាញាតិញោមណាព្រះអង្គថាទេវានិមន្តៈនេះគេគួរតែថ្វាយអង្គមពុទ្ធអញ្ចេះវិញណាបើពុទ្ធព្រះអង្គជាវីរៈបរោះជាអ្នកឈ្នះសង្គ្រាមជាសង្គ្រាមគឺកិលេសវិញសូមព្រះអង្គក្រោកឡើងបើពុទ្ធព្រះអង្គជាអ្នកដឹកនាំពួកសត្វទ្រង់គ្មានបំណុលគឺកិលេសណាព្រះអង្គជាអ្នកដឹកនាំណែនាំបង្ហាញផ្លូវព្រះអង្គមិនមានកិលេសទេសូមព្រះអង្គស្ដេចទៅក្នុងលោកសូមព្រះមានព្រះភិក្ខុសម្ដែងធម៌ពួកបុគ្គលអ្នកត្រាស់ដឹងគង់នឹងមានហ្នឹងហើយសូមឲ្យព្រះអង្គនិមន្តក្រោកឡើងសូមឲ្យព្រះអង្គសម្ដែងធម៌ដែលធម៌ទៅគង់តែមានអ្នកត្រាស់ដឹងតាមដែលបានខ្លះដែរនឹងក្នុងន័យនេះព្រះអិនស្ដេចទេវតាសហមតីព្រំមេរបស់ព្រំចង់មកចូលគាល់ប៉ុន្តែសកទេវរាជនឹងដូចថាដាស់ព្រះអង្គប៉ុន្តែប្រើពាក្យមិនសមគួរព្រះអង្គកែតម្រូវព្រះអិនវិញ
តែសូមឲ្យព្រះអង្គនិមន្តក្រោកឡើងហើយទ្រង់សម្ដែងធម៌ដើម្បីឲ្យមនុស្សនឹងសត្វឬក៏ទេវតានឹងបានស្ដាប់អ្នកដែលមានឧបនិស្ស័យគង់តែនឹងស្ដាប់បានហ្នឹងហើយញាតិញោមព្រះអង្គប្រព្រំហូមមរធរដែរណាញាតិព្រោះសត្វជាអ្នកមានទុកកើតជាទេវតានឹងក៏នៅតែមានទុកដែរអនុមោទនានៅពេលមួយហ្នឹងសកទេវរាជលោកមានម្ដងចង់ទៅដើរមើលកសាលភូមិឋាននៅឋានត្រៃត្រង់ក៏ប្រាមេតលីជាអ្នកបើករាជរដ្ឋនឹងដូចជាតកងឡានរបស់ព្រះអង្គអញ្ចឹងណាចាតិចទៅរៀបចំទេសេះមកយើងចង់ទៅដើរមើលភូមិស្រុកបន្តិចណាបានមេតលីនឹងរៀបចំទេសេះឲ្យរួចបានមកថ្វាយតំណែងដល់សកទេវរាជតែព្រះអង្គទេសេះរៀបចំហើយហើយសូមស្ដេចយាងសកទេវរាជចុះពីប្រាសាទមកក៏មុនឡើងរាជរដ្ឋនឹងថ្វាយអង្គមទឹះទាំង4ខាងលើខាងក្រោមផងទៀតបានមេតលិជារាជដូចថាអ្នកបើករាជរដ្ឋថ្វាយព្រះអង្គសួរថាព្រះអង្គឥឡូវមានពីណាធំជាងព្រះអង្គទៀតឥឡូវពួកវិជាធរចេះគ្រូចេះមអីចឹងពួកស្ដេចទាំងឡាយលើផែនក្តីពួកមហារាជទាំង4ទេវតាទាំងអស់ហ្នឹងទាំងឋានត្រៃត្រង់ផងហ្នឹងសុទ្ធតែមកថ្វាយបង្គំព្រះអង្គហើយជួព្រះអង្គជាព្រះអង្គហ្នឹងថ្វាយបង្គំអ្នកណាលើកដៃទៅទិសទាំង4ទិសទាំងលើទិសទាំងក្រោមទៀតហ្នឹងបានសកទេវរាជហ្នឹងប្រាប់ថាហ្នឹងហើយអ្នកទាំងអស់គ្នាហ្នឹងពីពួកវិជាធោក្តីពួកស័កក្តីពួកទេវតាក្នុងឋានត្រៃត្រង់នឹងក្តីមកថ្វាយអង្គមយើងហើយយើងមិនបានថ្វាយអង្គមអ្នកទាំងអស់នោះទេប៉ុន្តែយើងថ្វាយអង្គមដោយសេចក្តីគោរពចំពោះបព្វជិតអ្នកបួសដែលមានសិលមានចិត្តតម្កល់មាំអស់រាត្រីដ៏យូរមានព្រហ្មចារ្យប្រមចារីមានន័យថាការប្រព្រឹត្តព្រមចរិយាធម៌នឹងប្រព្រឹត្តទៅខាងមុខដូចថាមុតមមក្នុងការប្រព្រឹត្តធម៌ណាយើងសកទេវរាជនឹងលើកដៃប្រណមនឹងគឺប្រណមបព្វជិតអ្នកបួសអ្នកមានសិលអ្នកប្រព្រឹត្តធម៌មិនតែប៉ុណ្្នឹងឯងសកទេវរាជថាយើងក៏ថ្វាយអង្គមលើកដៃប្រណមនឹងចំពោះក្រហមណាដែលជាអ្នកធ្វើបុណ្យជាឧបាសកមានសិលណែហើយចិញ្ចឹមកូនប្រពន្ធប្រកបដោយធម៌ណែប្រអិនលើកដៃមកនឹងគោរពដឹងគុណគោរពគុណកុហកដែលធ្វើបុណ្យជាឧបាសកជាអ្នកមានសិលក្នុងថាថាវាលសិល5សិល8សិល10អីចឹងទៅហើយចិញ្ចឹមកូនប្រពន្ធប្រកបដោយធម៌មនាលមេត្តលិខ្ញុំថ្វាយបង្គំចំពោះពួកក្រហមនោះដែរណាអញ្ចឹងបញ្ជាក់អញ្ចឹងទៀតណាបានមានតលិតកងរាជរដ្ឋបោះប្រអិននឹងថាបើពុទ្ធសកទេរាជព្រះអង្គថ្វាយបង្គំបុគ្គលណាពួកបុគ្គលទាំងអស់នោះដូចថាជាបុគ្គលប្រសើរបំផុតក្នុងលោកដោយពុទ្ធបពុទ្ធព្រះវាសវៈមានតលិនឹងហៅប្រអិនថាវាសវៈពោះ
ប្អិនមានឈ្មោះច្រើនវាសវៈមានន័យថាប្អិនធ្លាប់ឲ្យទីសំណាក់អាស្រ័យដល់អ្នកដតីបានសម្រាប់បានស្នាក់នៅតែបើពុតព្រះវាសវៈព្រះអង្គថ្វាយបង្គំបុគ្គលណាខ្ញុំព្រះអង្គក៏ថ្វាយបង្គំចំពោះបុគ្គលនោះដែរហ្នឹងហើយហើយបានប្អិនជាមួយនឹងមេតលៈហ្នឹងថ្វាយបង្គំរួចហើយក៏ឡើងរាជរដ្ឋធ្វើដំណើរកសាកសាលកសាស្រុកភូមិរបស់ប្អិនហ្នឹងតើអនុមោទនាពីខុមអង្គនោះលោកគង់នៅដងព្រៃនៅក្នុងដែនកសាស្រុកឥណ្ឌាណាលោកមកពីបិណ្ឌបាតវិញហើយក៏លោកទៅស្រះហើយក៏ហិតផ្កាឈូកហ្នឹងតើឯទេវតាឃើញលោកហិតផ្កាឈូកចឹងនឹកឃើញណែនេះលោកចាំសំសោះអីក៏ពូលបង្ហាញខ្លួនឯងពូលតាលោកចាស់ហិតផ្កាឈូកចឹងលោកចាស់ឈ្មោះថាលួចចាលួចលួចផ្កាឈូកលួចក្លិនផ្កាឈូកហ៎បានវិខោនឹងតបថាអ៊ីញោមអាត្មាមិនបានទៅកាច់មិនបានទៅដឹកយកទៅផ្ទះទៅណាទេគ្រាន់តែហិតពីចម្ងាយនឹងហើយហើយមិនបានទេវតាថាអាត្មាលួចចឹងអត់នោះទេវតាឯងមិនថាផងនោះឃើញម្នាក់នោះគោះផងកាប់ផងកាច់ផងហើយមិនមិនថាឲ្យគេមកថាឲ្យតាអាត្មាអានទេវតាហ្នឹងថាលោកម្ចាស់ហើយម្នាក់នោះវាហួសនឹងនិយាយឯងមនុស្សមានកិលេសក្រាស់ខ្មឹកខ្ញុំពាក្យពាក្យរបស់ខ្ញុំកណាមិនត្រូវជាមួយគាត់ទេតែខ្ញុំកណានេះខ្ញុំកណាពូលជាមួយលោកម្ចាស់ឯងដែលថាជាអ្នកប្រាថ្នាដើម្បីលះកិលេសជាអ្នកដែលប្រាថ្នាចង់ឲ្យជាមនុស្សស្អាតបរិសុទ្ធហ្នឹងដែលថាឃើញបាបទូចនឹកទៅខ្លាចដូចជាបាបនឹងប៉ុនមេយហីពីខោហ្នឹងលោកគិតទៅទេវតានេះមកដាស់តឿនអាត្មាអញតើកុំឲ្យមានចិត្តជាប់ជំពាក់នឹងក្លិនហ្នឹងណាបានលោកតបថាហ្នឹងហើយញោមទេវតាឥឡូវញោមស្គាល់អាត្មាហើយអាត្មាអរគុណហើយដែលបានអនុគ្រោះណែនាំអាត្មាអញ្ចឹងថ្ងៃក្រោយបើឃើញអីឆ្កំឆ្កងជួយប្រាប់អាត្មាផងទេវតាហ្នឹងឆ្លើយតបចំពោះលោកវិញណាអេខ្ញុំកណាមិនមែនអ្នកចាំអាណាព្យាបាលលោកម្ចាស់ទេហើយខ្ញុំគុំខ្ញុំកណាគុំមិនមែនគ្រាន់បើជាងលោកម្ចាស់ដែរអញ្ចឹងលោកម្ចាស់ពិចារណាមើលផ្លូវណាទៅកាន់សុគតិលោកម្ចាស់បង្ប្រែងសាងផ្លូវនឹងចោះពីខោនឹងមានសេចក្តីសង្វេគក្រោយពីទេវតានឹងមកដាស់តឿនណាខ្ញុំនឹងទេវតាដែលមានសេចក្តីជ្រះថ្លាក្នុងប្រតនត្រៃនឹងជួយដែរជួយដាស់តឿនភិក្ខុឲ្យបានមានស្មារតីក្នុងការប្រតិបត្តិធម៌ឲ្យបានល្អណាខ្ញុំដូចទេវតានឹងឯនឹងគេមានសមានចិត្តក៏គេជួយចឹងដែរបាទនឹងនៅក្នុងបិដាលេខ30ប្រសូតឈ្មោះបតុមៈពុផសូតបាទអនុមោទនានៅសម័យពុទ្ធកាលមានស្ដេចម្អងព្រះនាមមហាលីឆ្ងល់រឿងប្អិនចូលទៅថ្វាយគុំព្រះអង្គ
សួរថាព្រះអង្គធ្លាប់ឃើញប្រអិនមែនណាអានព្រះអង្គឆ្លើយថាហ្នឹងហើយថាគាត់បានឃើញមែនតាគាត់តវ៉ាមួយព្រះតាព្រះអង្គឃើញរូបគេឆ្លាក់នេះអីមែនប្រអិនមែនទេនេះព្រោះប្រអិនមែនទេមិនងាយពីណាបានឃើញទេបានព្រះអង្គឆ្លើយថាអពពិតមហាលីថាគាត់ស្គាល់ច្បាស់កតិវរាជនឹងលក្ខណៈនឹងគាត់ស្គាល់ច្បាស់ទៀតហើយធរដែលនាំឲ្យបានកើតជាប្រអិននឹងគាត់ថាគាត់ដឹងច្បាស់ទៀតបានព្រះអង្គរៀបរាប់ប្រអិនមានឈ្មោះអីខ្លះគេហៅក្រៅហៅមួយខ្លះតែប្រអិននឹងគេហៅឈ្មោះមគ្គវាក៏បានដែរហើយមិនបានគេហៅឈ្មោះមគ្គវាដោយសារពីជាតិមុនប្រអិនឈ្មោះមគ្គមាណពដែលខំធ្វើផ្លូវធ្វើថ្នល់ធ្វើសាលាឆាតសាលាឆោទៀនអីអីជាដើមហ្នឹងណាឈ្មោះគាត់មគ្គមាណពដល់ពេលស្លាប់ទៅកើតជាប្រអិនគេហៅថាមគ្គវាប្រអិនគេហៅម្យ៉ាងទៀតហៅថាសកៈក៏បានដែរព្រះអង្គសម្ដែងថាហេតុអីបានសកៈដោយសារប្រអិនធ្វើទៀនដោយគោរពសក្កច្ចំបែរថាសេចក្តីគោរពចំពោះអ្នកទទួលផងគោរពចំពោះតីយទៀនដែលហៀបចំនឹងផ្ចិតផ្ចង់ហ្នឹងអញ្ចឹងហើយបានគេហៅឈ្មោះថាសក្កៈហ្នឹងដោយសារកាលពីជាតិមុនធ្វើទៀនឲ្យគោរពប្រអិនគេហៅឈ្មោះម្យ៉ាងទៀតថាបុរិនតៈហេតុអីបានគេហៅឈ្មោះថាបុរិនតៈដោយសារពីអតីតជាតិសក្កៈទេវរាជនឹងឲ្យទៀនមុនគេបុរៈនឹងមុនដំបូងអញ្ចឹងគឺថាធួទៀនគឺខ្លួនឯងហ៊ានចេញមុនគេអញ្ចឹងមកឬក៏ឲ្យរបស់អីដែលដំបូងថ្មីថ្មីហ្នឹងគឺថាហ៊ានមិនគិតទៅពីបានឯងហ្នឹងឈ្មោះមួយរបស់ព្រះអិនទៅហើយព្រះអង្គតែថាមួយទៀតទៅព្រះអិនឈ្មោះថាវាសវៈក៏បានគេហៅថាសវាសវៈហើយអីបានគេហៅឈ្មោះវាសវៈដោយសារប្រអិនពីអតីតជាតិនឹងបានឲ្យទីសំណាក់អាស្រ័យដល់អ្នកដតីបាននៅស្នាក់អាស្រ័យវាសៈហ្នឹងបែរថាកន្លែងស្នាក់នៅអញ្ចឹងវាសវៈហ្នឹងអ្នកដែលធ្លាប់ឲ្យកន្លែងស្នាក់នៅដល់អ្នកដតីបានជ្រកកោហ្នឹងអញ្ចឹងប្រអិនថាឈ្មោះវាសវៈក៏បានហើយព្រះអង្គសម្ដែងទៀតថាប្រអិនហៅឈ្មោះផ្សេងមួយទៀតគឺបានថាសហសក្ខៈហើយបានឈ្មោះថាសហសក្ខៈដោយសារប្រអិនហ្នឹងគិតលឿនណាស់គិតបានដូចថាមើលឃើញរឿងហេតុហ្នឹង100 1000អញ្ចឹងទៅសហសៈហ្នឹងប្រហែលថា1000មកសហសក្ខៈហ្នឹងបានន័យថាគិតឃើញរឿងហេតុហ្នឹង100 1000ណាលឿនណាបញ្ញាលឿនអីមួយទៀតប្រអិនឈ្មោះសុចាំបតិក៏បានដែរគេហៅឈ្មោះហ្នឹងហេតុអីបានឈ្មោះសុចាំបតិដោយសារមហេសីរបស់ប្រអិនហ្នឹងឈ្មោះសុជាតាអញ្ចឹងបតិហ្នឹងប្រហែលថាប្តីអញ្ចឹងសុចាំបតិប្រហែលថាប្តីនាងសុជាតាទៅមួយទៀតនោះប្រអិនគេហៅថាទេវាណមន្តៈក៏បានដែរប្រែមកវិញថាជាធំនៃទេវតាទាំងឡាយទេវាហ្នឹងប្រហែលតែប្រអិន
អទេវានឹងប្រែថាទេវតាអន្តៈនឹងប្រែថាធំអញ្ចឹងហើយឈ្មោះថាទេវានមន្តៈជាធំនៃទេវតាហ្នឹងក៏បានដែរអញ្ចឹងឈ្មោះរបស់ព្រះអិនមានច្រើនណាមគ្គវៈក៏បានសក្កៈក៏បានបុរិន្ទតៈហ្នឹងក៏បានវាសវៈហ្នឹងក៏បានសហសក្កៈហ្នឹងក៏បានសុចាមបតៈហ្នឹងក៏បានទេវានមន្តៈហ្នឹងក៏បានន័យផ្សេងផ្សេងផ្សេងគ្នាអញ្ចឹងព្រះអង្គស្គាល់លក្ខណៈរបស់ព្រះអិននឹងច្បាស់ហើយព្រះអង្គដឹងហេតុព្រះអង្គសម្ដែងជាមួយមហាលីនឹងមហាលីនឹងថាថាគាត់ដឹងថាធរអីនាំឲ្យបានកើតជាព្រះអិននឹងវត្តបតទាំង7មានតាំងពីការចិញ្ចឹមមាតាបិតាអស់មួយជីវិតការគោរពរៀមច្បងអស់មួយជីវិតការពូលពាកទុនភ្លួននឹងអស់មួយជីវិតការជៀសវាងពីពាកញុះញង់នឹងអស់មួយជីវិតការលះចិត្តកំណាញ់មន្ទិលនឹងធ្វើទៀននឹងអស់មួយជីវិតទៅហើយជៀសវាងពីការកុហកបោកប្រាស់មានសច្ចៈវិចារនឹងមួយជីវិតគ្របសង្កត់សេចក្តីក្រោននឹងក៏អស់មួយជីវិតទៅអញ្ចឹងដោយសារសកទេវរាជនឹងក្នុងអតីតជាតិបានប្រព្រឹត្តនៅវត្តបតធរទាំង7ហ្នឹងទើបបានកើតមកជាព្រះអិនហ្នឹងព្រះអង្គសម្ដែងប្រាប់ថាថាគាត់មិនមែនគាត់តែឃើញរូបសំណាកឯងដឹងលក្ខណៈរបស់ព្រះអិនហើយដឹងថាបានទៅកើតជាព្រះអិនហ្នឹងដោយសារធរឯទៀតគឺវត្តបតទាំង7នេះឯងនឹងនៅក្នុងបេតាលេខ30ដែលព្រះអង្គសម្ដែងជាមួយនឹងមហាលីក្នុងតតិយទេវសោតអនុមោទនាគ្រឹះអនុស្រុកឥណ្ឌាមានបរិះម្នាក់គាត់កំសត់ទូរគុតគេមើងងាយមើលថោគាត់ប៉ុន្តែគាត់ល្អមួយគឺគាត់មានសទ្ធាច្បាស់លាស់មានសិលហើយចេះស្ដាប់ធម៌ស្ដាប់អាចេះបរិច្ចាគចេះធ្វើទានហើយជាអ្នកមានបញ្ញាជ្រះថ្លាក្នុងអាវាទរបស់ពុទ្ធសាសនារបស់ពុទ្ធហើយពេលគាត់ប្រឹងប្រែងធ្វើទៅដល់ពេលគាត់ស្លាប់ទៅគាត់បានទៅកើតជាទេវបុត្រហើយមានពន្លឺមានសម្បល់មានយួសមានស័កនឹងលើសទេវតាមុនមុនអញ្ចឹងទេវតាមុនមុនគេដូចតែរៀងច្នៃណាស់ណាញាតិញោមឯទេវតាគាត់មានចិត្តមិនល្អចឹងដែរដូចថាតេះដៀលបន្តបង្អាប់ទេទេវបុត្រនេះមិនដឹងមកពីណាទេពីមុននោះមនុស្សកំព្រាឯកាណាថាហើយទៅមកឯបើណោដូចថាមានរូបមានសម្បត្តិអញ្ចឹងនិតញោមខ្លះក៏ដូចតែគ្នាដែរគេមកថ្មីគេរស់ស៊ីមានបានដែរជួនកាលចិត្តច្នៃអញ្ចឹងហ្នឹងទេវតាហ្នឹងអញ្ចឹងទេវតាហ្នឹងទៅមកពីមនុស្សហើយអញ្ចឹងគេល្អជាងទេវតាមុនច្នៃណាស់ហើយក៏ឬដំណឹងហ្នឹងដល់ព្រះអិនព្រះអិនក៏ហៅទេវតាទាំងអស់ហ្នឹងមកជុំគ្នាប្រាប់ថានេះកុំច្នៃណាទេវតានេះដែលគ្នាបានមកមានពណ៌សម្បុរមានយុសអីរុងរឿងហ្នឹងដោយសារគ្នាបានចម្រើនដោយសទ្ធារក្សាសិលស្ដាប់ធម៌ធ្វើទានមានបញ្ញាជ្រះថ្លាក្នុងពុទ្ធសាសនាក្នុងរតនត្រ័យបានគេមកកើតនៅក្នុងឋានត្រៃត្រង់ហើយមានយុសមានស័កអញ្ចឹងណាកុំច្នៃគេហើយបានព្រះអិននឹងបញ្ជាក់ថា
សទ្ធារបស់បុគ្គលណាមិនកម្រើកគឺថាសទ្ធានឹងមិនជឿផ្ដេសផ្ដាស់ទៅរឿងរ៉ាវអីផ្សេងផ្សេងទេជឿក្នុងកម្មផលក្នុងពុទ្ធធម៌ប្រសងនឹងច្បាស់លាស់តម្កល់ឲ្យប្របីក្នុងព្រះសថាគតសិលរបស់បុគ្គលណាល្អណាសទ្ធានឹងមាំមួនក្នុងពុទ្ធសិលរក្សាបានឲ្យល្អហើយសេចក្តីជ្រះថ្លាចំពោះប្រសងបុគ្គលជាបណ្ឌិតហៅបុគ្គលនោះថាមិនមែនជាអ្នកក្រខ្សត់ទេហ្នឹងហើយជីវិតរបស់អ្នកនឹងមិនមែនជាមោឃៈទេព្រោះហេតុនោះបណ្ឌិតកាលបើនឹកនៅពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធគូប្រកបរឿយរឿយនៅសទ្ធាផងសិលផងសេចក្តីជ្រះថ្លាផងការឃើញនៅធម៌ផងក្នុងន័យនេះប្រអិនថាបើបុគ្គលណាមានសទ្ធាមានសិលអើជាអ្នកជ្រះថ្លាក្នុងប្រសងហើយបុគ្គលនឹងមិនឈ្មោះថាជាអ្នកក្រខ្សត់ទេបើទោះជាថាក្រខ្សត់ទ្រព្យសម្បត្តិក៏ពិតមែនប៉ុន្តែក្រធម្មសម្បត្តិនេះមិនក្រទេហើយបុគ្គលនឹងបណ្ឌិតរមែងសរសើរហើយក្នុងពេលធ្វើមរណកាលទៅក៏បានទៅកើតក្នុងឋានសួគ៌ទេវលោកទៀតផងនឹងបេដាលេខ30